ចិនដែលជាប្រទេសមហាយៈនៅអាស៊ីបានបង្អួតយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ HCN ជាលើកដំបូងជាមួយនឹងសមត្ថភាពផ្ទុកមីស៊ីលផ្លោងធុនធ្ងន់ JL1 ដែលអាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរបានបើតាម The Defense Watch យន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ HCN បង្កើតឡើងដោយក្រុមហ៊ុនចិន Xi'an Aircraft Industrial Corporation ហៅកាត់ថា AVIC ដែលមានតម្លៃពី45ទៅ60លានដុល្លារនៅក្នុងមួយគ្រឿងយន្តហោះ HCN មានដងខ្លួនជិត35ម៉ែត្រស្លាបប្រវែង33ម៉ែត្រកម្ពស់10ម៉ែត្រកន្លះនិងមានទម្ងន់ជាង37តោនហើយអាចផ្ទុកទម្ងន់ពេលហោះផុតពីដីប្រហែលជា95តោនបូករួមទាំងពីលុតចំនួន4នាក់ផងដែរជាមួយគ្នានេះយន្តហោះទម្លាក់គ្រាប់បែក HCN មានប្រព័ន្ធចាក់សាំងនៅលើអាកាសនិងបំពាក់ម៉ាស៊ីនប្រភេទ D30KP2 ចំនួន2គ្រឿងដែលធ្វើឲ្យវាអាចហោះហើរនៅក្នុងល្បឿនប្រហែលជា1050គីឡូម៉ែត្រនៅក្នុង1ម៉ោងក៏ប៉ុន្តែវាមិនបំពាក់បច្ចេកវិទ្យាលឿនជាងសម្លេងឬបំបានកាយនោះទេអ្វីដែលពិសេសទៅទៀតនោះគឺយន្តហោះ HCN មានសមត្ថភាពផ្ទុកមីស៊ីលនាំផ្លូវមីស៊ីលផ្លោងប្រឆាំងនាវា DF-21D មីស៊ីលលឿនជាងសម្លេង YJ-20 មីស៊ីលលឿនជាងសម្លេង YJ-12 និង YJ-21 ជាពិសេសគឺមីស៊ីលផ្លោងធុនធ្ងន់ JL1 ដែលអាចពាំក្បាលគ្រាប់នុយក្លេអ៊ែរបានបើតាមការប៉ាន់ស្មានរបស់អ្នកសង្កេតយោធានៅខាងលោកខាងលិចមីស៊ីលផ្លោងប៉ាឡេស្ទិក JL1 មានសមត្ថភាពរត់ទៅបុកកំទេចគោលដៅសត្រូវក្នុងរយៈចម្ងាយរហូតដល់ទៅ8000គីឡូម៉ែត្រមិនថាជាយន្តហោះចម្បាំងឬក៏សូម្បីតែជានាវាខ្នាតធំក៏ដោយអ្នកវិភាគមើលឃើញថាការរួមបញ្ចូលគ្នារវាងយន្តហោះទម្លាក់គ្រាប់បែក HCN និងមីស៊ីលប៉ាឡេស្ទិក JL1 នឹងក្លាយទៅជាប្រព័ន្ធវាយប្រហារនុយក្លេអ៊ែរតាមផ្លូវអាកាសរបស់មហាយៈចិនដែលអាចជួយទីក្រុងប៉េកាំងមានសមត្ថភាពការពារនិងវាយបកនុយក្លេអ៊ែរគ្រប់ជ្រុងជ្រោយទាំងនៅលើដីគោកផ្លូវទឹកនិងផ្លូវអាកាសនៅក្នុងសេណារីយ៉ូផ្ទុះសង្គ្រាមនៅពេលអនាគត